ណិតខ្លាំងណាស់គ្រោះធម្មជាតិរន្ទះបាញ់បានផ្ដាច់យកជីវិតមនុស្ស2នាក់ផ្សេងគ្នាឲ្យស្លាប់ភ្លាមៗនៅស្រុកបាទីខេត្តតាកែវគ្រោះធម្មជាតិរន្ទះបាញ់បានផ្ដាច់យកជីវិតមនុស្ស2នាក់ផ្សេងគ្នាឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងនៅស្រុកបាទីបន្ទាប់ពីជនរងគ្រោះទាំង2នាក់នាំគ្នាទៅជ្រោតស្មៅឲ្យកោស៊ីនិងម្នាក់ទៀតចុះទៅមើលស្រែក្នុងអំឡុងពេលមេឃកំពុងភ្លៀងហេតុការណ៍រន្ទះបាញ់ទៅលើមនុស្ស2នាក់បណ្ដាលឲ្យស្លាប់កើតឡើងកាលពីរសៀលថ្ងៃទី20ឧសភា2023វេលាម៉ោង 4:10 នាទីនៅស្រុកបាទីខេត្តតាកែវជនរងគ្រោះទី1មានឈ្មោះថាលឹមសុខហេងភេទប្រុសអាយុ40ឆ្នាំរស់នៅភូមិត្រពាំងសាបឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវមូលហេតុគឺទៅជ្រោតស្មៅខាងត្បូងភូមិទៅបណ្ដាលឲ្យរន្ទះបាញ់ស្លាប់ជនរងគ្រោះទី2មានឈ្មោះថាញ៉ែមភឿងភេទប្រុសអាយុ57ឆ្នាំរស់នៅភូមិខ្នាធំឃុំពេរៀមស្រុកបាទីខេត្តតាកែវមូលហេតុចេញទៅមើលស្រែទៅបណ្ដាលឲ្យរន្ទះបាញ់ស្លាប់សូមបងប្អូនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះបម្រែបម្រួលអាកាសធាតុនាពេលបច្ចុប្បន្នចា៎នេះគឺជាហេតុការណ៍គ្រោះធម្មជាតិគឺរន្ទះបាញ់បានផ្ដាច់យកជីវិតមនុស្ស2នាក់នៅក្នុងស្រុកបាទីដោយពីទីតាំងផ្សេងគ្នាដោយម្នាក់គាត់បានទៅជ្រោតស្មៅដើម្បីឲ្យកោស៊ីហើយម្នាក់ទៀតគឺគាត់បានទៅមើលស្រែបណ្ដាលឲ្យរន្ទះបាញ់តែម្ដងដូច្នេះអំឡុងពេលដែលមេឃរកភ្លៀងឬមេឃកំពុងភ្លៀងសូមបងប្អូនកុំចេញក្រៅផ្ទះអីចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា